ដោយឡែកអីកដំសៅសរឿនបានប្រកាសនៅថាវិការជាង90លៀនរៀលចាសសម្រាប់បৌជិះសបគ្រូសាឧត្តមសិនដៃបេរុកដែលបានទទួលមរណភាព ឧត្តមសេនីយឯកសៅសរឿនអគ្គនាយករងអគ្គនាយកកថានយោធិសេវានឹងជាប្រធានអនុគណៈកម្មាធិការរៀបចំបុណ្យសពថ្នាក់ឧត្តមសេនីយឧត្តមនេវីក្រសួងការពិជាតិបានទទួលជួបសមណិសម្ណាលជាមួយក្រុមគ្រួសារសពនៃទីហានជន់ខ្ពស់ក្នុងគងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងបាននាំយកថវិកាកលនយោបាយរបស់ក្រសួងការពិជាតិសម្រាប់បូជាសពចំនួនជាង90លានរៀលដើម្បីប្រគល់ជូនក្រុមគ្រួសារសពនៃទីហានថ្នាក់ឧត្តមសេនីយចំនួន3គ្រួសារសពដែលទទួលមរណភាពក្នុង នៅទុននេះដោយរោគាពីតក្រុមគ្រូសាសបទាំង3ដែលអញ្ជើញមកទទួលថវិកាបោជិសោបពីក្រសួងការពិជាតិនៅថ្ងៃទី1មានគ្រូសាសបឧត្តមសេនីត្រីកែនសុផាតជាមេបញ្ជាការរងបញ្ជាការដ្ឋានរថក្រោះអកេបញ្ជាការនៅក្នុងกองយុទ្ធពលខមរភូមិទី2គ្រូសាសបឧត្តមសេនីត្រីនៅវឿនជានាយកការិយាល័យទី3កងពលតូចថ្មើរជើងលេខ21យោធភូមិភាគទី2និងกองតព្វជើងគោកនិងទី3គ្រូសាសបឧត្តមសេនីត្រីពលបុនឋានជានាយផ្នែកប្រតិបត្តិ សារការិយាល័យយោធាដំបង់កងទ័ពជើងគោកដោយក្នុងមួយគ្រួសារទទួលបានថវិកាបោជិសបចំនួន30លៀនរៀលសម្រាប់រៀបចំចំណាយក្នុងកម្មវិធីបុណ្យសពទៅតាមប្រពៃណីព្រឹទ្ធបុរសាសនានិងតាមបែបពិធីការផ្ទៃក្នុងសម័យអង្គភាពនារយៈពេលកន្លងទៅនេះឯកឧត្តមសៅសឿនបានសង្ស័យក្នុងការសោកស្ដាយជាទីបំផុតចំពោះការបាត់បង់នៅនាយតិហានជន់ខ្ពស់ក្នុងកងយុទ្ធពលខេមរៈភូមិន្ទដែលមានគុណបំណាច់យ៉ាងធំធេងក្នុងឯកសារការមំរើចិត្តមេត្តភូមិព្រមទាំងសុកសន្ធ ភិបនារីយាពេលកន្លងមករហូតដល់ថ្ងៃអវសាននៃជីវិតចម្ពោះថាវិការសម្រាប់ឧបត្ថម្ភក្នុងពិធីបុណ្យសពនេះគឺជាការកិតគូខ្ពស់ពីសម្តេចដតជនាយករដ្ឋមន្ត្រីសម្តេចវិជ័យសេនាប្រមុខកាពុជានឹងអគ្គមេបញ្ជាការខេមរៈភូមិន្ទជានាយជีกាសម្តេចទាំងទ្វេតែងបានកិតគូនិងយកចិត្តទុកដាក់បំផុតចំពោះសោកតក់របស់កម្លាំងនៃកងយុទ្ធពលខេមរៈភូមិន្ទដែលបំបីលើងទឹកចិត្តចំពោះយោធិនគ្រប់គ្រប់រូបដែលធ្លាប់មានគុណបំណាច់យ៉ាងធំធេងចម្ពោះជាតិមេត្តាភូមិនិងសុខ ជាពរដ្ឋរដ្ឋប្រទេសទទួលបាននូវសុកសន្តិភាពក្រមក្រសាសັບទាំង3ក្រសាសូមសម្ដែងអគុណយ៉ាងជ្រាលជ្រៅចំពោះគណៈកម្មាធិការរៀបចំបុណ្យសពដែលបាននាំយកនូវថវិកាគោលនយោបាយក្រសួងការពិជាតិមកបដល់ជូនដោយផ្ទាល់ដៃដល់ក្រមក្រសាសពដែលកំពុងជួបនូវកង្វះខាតក្នុងជីវភាពក្រសានីពេលនេះពិសេសអគុណចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចពិជ័យសេនាប្រមុខការពិជាតិដែលបានដោះស្រាយរបបគោលនយោបាយជួនកងទ័ពនឹងក្រមក្រសានីពេលនេះ